ខ្ញុំពិតជាហត់ខ្លាំងណាស់ចង់ដួលទៅហើយប៉ុន្តែដោយសារជីវិតខ្ញុំមានតែពុះពៀពីព្រោះខ្ញុំដឹងថាខ្ញុំពឹងគេមិនបានទេមានតែពឹងលើខ្លួនឯងក្នុងជីវិតមួយនេះល្អឬអាក្រក់គឺត្រូវដើរខ្លួនឯងហត់នឿយគឺត្រូវទទួលរងខ្លួនឯងមនុស្សគ្រប់គ្នាសុទ្ធតែមានទុក្ខដែលមិនអាចនិយាយបានមនុស្សគ្រប់គ្នាសុទ្ធតែមានទឹកភ្នែកសម្ងាត់រៀងៗខ្លួនពេលវេលាមិនដែលទុកឲ្យនរណាម្នាក់ឡើយជីវិតមនុស្សគ្រប់គ្នាសុទ្ធតែមានបន្ទុកធ្ងន់វាគ្រាន់តែថាមនុស្សមួយចំនួនយកវាដាក់នៅលើស្មាមនុស្សមួយចំនួនទៀតយកវាដាក់នៅក្នុងចិត្តខ្ញុំពិតជាហត់ខ្លាំងណាស់ចង់ដួលទៅហើយប៉ុន្តែដោយសារជីវិតខ្ញុំមានតែពុះពៀពីព្រោះខ្ញុំដឹងថាខ្ញុំពឹងគេមិនបានទេមានតែពឹងលើខ្លួនឯងក្នុងជីវិតមួយនេះល្អឬអាក្រក់គឺត្រូវដើរខ្លួនឯងហត់នឿយគឺត្រូវទទួលរងខ្លួនឯងមនុស្សគ្រប់គ្នាសុទ្ធតែមានទុក្ខដែលមិនអាចនិយាយបានមនុស្សគ្រប់គ្នាសុទ្ធតែមានទឹកភ្នែកសម្ងាត់រៀងៗខ្លួនពេលវេលាមិនដែលទុកឲ្យនរណាម្នាក់ឡើយជីវិតមនុស្សគ្រប់គ្នាសុទ្ធតែមានបន្ទុកធ្ងន់វាគ្រាន់តែថាមនុស្សមួយចំនួនយកវាដាក់នៅលើស្មាមនុស្សមួយចំនួនទៀតយកវាដាក់នៅក្នុងចិត្តខ្ញុំពិតជាហត់ខ្លាំងណាស់ចង់ដួលទៅហើយប៉ុន្តែដោយសារជីវិតខ្ញុំមានតែពុះពៀពីព្រោះខ្ញុំដឹងថាខ្ញុំពឹងគេមិនបានទេមានតែពឹងលើខ្លួនឯងក្នុងជីវិតមួយនេះល្អឬអាក្រក់គឺត្រូវដើរខ្លួនឯងហត់នឿយគឺត្រូវទទួលរងខ្លួនឯងមនុស្សគ្រប់គ្នាសុទ្ធតែមានទុក្ខដែលមិនអាចនិយាយបានមនុស្សគ្រប់គ្នាសុទ្ធតែមានទឹកភ្នែកសម្ងាត់រៀងៗខ្លួនពេលវេលាមិនដែលទុកឲ្យនរណាម្នាក់ឡើយជីវិតមនុស្សគ្រប់គ្នាសុទ្ធតែមានបន្ទុកធ្ងន់វាគ្រាន់តែថាមនុស្សមួយចំនួនយកវាដាក់នៅលើស្មាមនុស្សមួយចំនួនទៀតយកវាដាក់នៅក្នុងចិត្ត